ផ្លូវយួនយ៉ងភូមាន72បត់72ច្រកទ្វារនរកនរណាគេនឹងអាកាសធាតុបែបនេះនៅហ៊ានបើកឡើងទៀតមិនចង់រស់ទេអីអ្នកថ្មីមើលផ្លូវអ្នកចាស់មើលវាសនាចំណែកខ្ញុំមើលតែនាឡិកាយីគឺឆៅយួនឡានចាស់នោះមានតែឆៅយួនទេដែលហ៊ានបើកក្រៅពីគាត់គ្មានអ្នកណាហ៊ានបើកកាត់72បត់ក្នុងអាកាសធាតុបែបនេះទេឡៃមកដល់ហើយគឺឡានរបស់ឆៅយួនគាត់មកដល់ហើយពិតជាគាត់មែនអាកាសធាតុព្យុះព្រើបិទផ្លូវបែបនេះគាត់ពិតជាអាចបើកកាត់72បត់មកដល់មែនឡៃទំនិញមកដល់ហើយសូមលោកត្រួតពិនិត្យពូកែមែនឆៅយួនអាកាសធាតុបែបនេះមានតែអញទេដែលហ៊ានដឹកទំនិញប្រញាប់នេះមកខ្ញុំទុកចិត្តឯងជើងនេះប្រថុយខ្លាំងខ្ញុំថែមឲ្យឯង20000ទៀតប្រុសអរគុណលោកឡៃអាឡូបងមែនស្រីអាយួនអញពិតជាពូកែមែនជើងក្រោយខ្ញុំនិយាយត្រូវរយគ្នាហើយអញឆាប់ត្រឡប់មកវិញមកបាទបងមែនជួយសួរសុខទុក្ខលោកលៃជំនួសខ្ញុំផងខ្ញុំរៀងមិនស្រួលខ្លួនសុំបិទសិនហើយរត់ចប់ជើងនេះប្រាក់ចំណេញសុទ្ធឆ្នាំនេះមានចិត្ត2លានហើយខ្ញុំនឹងបងមែនចែកគ្នាពាក់កណ្ដាលម្នាក់ថ្លៃវះកាត់ម៉ាក់គឺគ្រប់គ្រាន់ហើយប្រយ័ត្នតាមផ្លូវផងឈឿននេះជាប្រាក់ចំណែករបស់ឯងឆ្នាំនេះ100000យកទៅចុះ100000នេះ100000 100000បងមែនមិនត្រូវទេដឹងដើមឆ្នាំនិយាយថាម៉េចធ្វើការជាមួយគ្នាចំណេញចែកគ្នាពាក់កណ្ដាលម្នាក់មួយឆ្នាំនេះខ្ញុំរត់បាន53ជើងខ្ញុំចាំទាំងអស់ឆ្នាំមុនខែ3នៅខ្វាងជើ16000ខែ5មួយឆ្នាំមុននៅឆឹងទូ25000សុទ្ធតែខ្ញុំអ្នករ៉ាប់រងម្នាក់ឯងបានហើយយ៉ាវយួនធ្វើមនុស្សត្រូវចេះស្កប់ស្កល់ឡានជារបស់ខ្ញុំមួយជារបស់ខ្ញុំឯងគ្រាន់តែបញ្ចេញកម្លាំងបើកឡានតើមិនអញ្ចឹងនឹងហើយយ៉ាវយួនឯងកុំបានចិត្តពេកនិយាយស្អីចែកគ្នាពាក់កណ្ដាលម្នាក់បើគ្មានការងារដែលមែនរកបានទេឯងនៅរែកលៀមមកតាមផ្លូវនៅឡើយទេឈឿននេះគឺជាចំណុចចាប់ផ្ដើមថ្មីរបស់យើងបាទបងមែនទុកចិត្តចុះធ្វើការជាមួយបងមែនឲ្យបានល្អខ្ញុំចេញធនធានឯងចេញបច្ចេកទេសចំណេញយើងចែកគ្នាពាក់កណ្ដាលម្នាក់មិនឲ្យឯងហូរញើសទេបាទបងមែនមួយឆ្នាំនេះខ្ញុំរត់ខូចកង់3ឈុតជួសជុលហ្វ្រាំង2ដងចំណេញ2លានបងឲ្យខ្ញុំ100000យ៉ាវយួនឯងកាន់ចង្កូតឡានចង់ចែកពាក់កណ្ដាលជាមួយខ្ញុំឯងសាកសមទេចង់បានលុយបានតោះលុតជង្គង់ចុះខ្ញុំឲ្យឯងប៉ុន្មានសន្លឹកទៀតបងមែនប្រាក់ចំណែក2លាននោះខ្ញុំមិនយកក៏បានតែថ្លៃវះកាត់ម៉ាក់ខ្ញុំបងត្រូវតែឲ្យខ្ញុំត្រឹមតែ500,000ចាត់ទុកថាខ្ញុំខ្ចីបងបានទេម៉ាក់ឯងជារឿងរបស់ឯងតើមានពាក់ព័ន្ធអ្វីនឹងខ្ញុំឯងស្មានថាមែនបើកអង្គការសប្បុរសធម៌មែនទេមនុស្សចាស់ឈឺរ៉ាំរ៉ៃនោះរស់មួយថ្ងៃអស់លុយមួយថ្ងៃខ្ញុំមើលទៅកុំខ្ជះខ្ជាយលុយនោះអីបានហើយបើនៅឧទាហរណ៍100000នេះក៏មិនបាច់យកដែរមែនហើយថ្ងៃខានស្អែកកុំភ្លេចលាងឡានឲ្យស្អាតថៅកែលៃមានទំនិញមួយវគ្គឃើញទេនេះហើយជាទិដ្ឋាឡានរបស់យើងម៉ាក់វាចាំលុយវះកាត់សង្គ្រោះជីវិតឲ្យតែខ្ញុំមិនឲ្យលុយវាត្រូវតែលុតជង្គង់បម្រើខ្ញុំដោយសាច់ឆ្កែអញ្ចឹងមួយជីវិតនេះហោះមិនរួចពីបាតដៃខ្ញុំទេការសង្កត់ឆ្អឹងកង់របស់ម្ដាយអ្នកមិនអាចទុកយូរបានទេវាកាត់កាន់តែឆាប់កាន់តែល្អយួនកុំបារម្ភម៉ាក់មិនអីទេកូនកុំបារម្ភធ្វើរឿងដែលកូនចង់ធ្វើចោះបច្ចេកទេសឯងនេះនៅតំបន់ខ្វែងទាំងមូលគឺលំដាប់កំពូលរត់ផ្លូវឆ្ងាយផ្លូវគ្រោះថ្នាក់គ្មានអ្នកណាប្រៀបនឹងឯងបានទេធ្វើការម្នាក់ឯងល្អជាងរកបានប្រមាណជារបស់ខ្លួនឯងទាំងអស់ម៉ាក់គឺកូនគ្មានបានការយួនត្រឡប់មកវិញហើយម៉ាក់ស្រីត្រឡប់មកវិញគឺល្អហើយរឿងប្រាក់ចំណែកយ៉ាងម៉េចហើយល្អណាស់លុយឆាប់ចូលកាន់នេះហើយថ្លៃវះកាត់ម៉ាក់មិនបាច់បារម្ភទេនិយាយការពិតប្រាប់ម៉ាក់មកតើមិនបានលុយមែនទេម៉ាក់សុំទោសគឺកូនគ្មានបានការមិនអីទេកូនម៉ាក់កាលនោះក៏អញ្ចឹងដែរថ្លៃជួសជុលឡាន5000យន់ស៊ីញេទៅថ្ងៃក្រោយកុំមករំខានខ្ញុំទៀតខ្លងមែនទេខ្ញុំจะត្រូវផ្លាស់ទៅខេត្តហើយបើគ្មានខ្ញុំទេម៉ែនឹងកូនឯងសំបីតែបាយក៏គ្មានហូបដែរ
ចេញទៅមិនបាច់ខ្វល់ទេគេជាកូនរបស់ខ្ញុំ គួរឲ្យអាណិតណាស់ប្តីធ្វើធំហើយក៏បោះបង់ប្រពន្ធដាំចោលនឹងហើយគាត់ត្រឹមតែជាអ្នកដេកខោអាវមិននឹងអាចប្រៀបជាមួយនិស្សិតនៅទីក្រុងបាននឹងហើយថែមទាំងមានកូនប្រុសម្នាក់ទៀតថ្ងៃក្រោយមានប្រុសណាហ៊ានយកគាត់មួយជីវិតនេះចាត់ទុកថាចប់ហើយកាលនោះប៉ាឯងបោះបង់ពួកយើងចោលម៉ែបានត្រឹមតែអង្គុយដេកខោអាវទាំងយប់ទាំងថ្ងៃចិញ្ចឹមឯងរហូតដល់ធំប៉ុន្មានឆ្នាំនេះឆ្លងកាត់ការលំបាកច្រើនណាស់ម៉ែមិនដែលរអ៊ូទេឯងក៏កុំលាក់ទុកក្នុងចិត្តច្រើនពេកកុំទ្រាំតែម្នាក់ឯង ម៉ែខ្ញុំជប់ធ្វើការនៅទីនោះហើយខ្ញុំនឹងសុនបានចូលហ៊ុនគ្នាបើកឡានមួយឆ្នាំចំណេញ2លានគេឲ្យខ្ញុំតែ 100000 ទេ មនុស្សយើងពេលមានលុយច្រើនចិត្តក៏ប្រែប្រួលយើងមិនបាច់ទ្រាំទេធ្វើខ្លួនឯងទៅម៉ែកុំទ្រាំឯងនេះជាលុយ 30000 ដែលម៉ែសន្សំទុកឯងយកទៅទិញឡានធ្វើខ្លួនឯងទៅ នេះជាលុយសង្គ្រោះជីវិតម៉ែខ្ញុំមិននឹងអាចយកបាន ក្មេងល្ងងម៉ែរស់នៅកន្លះជីវិតហើយលុយនេះទុកនៅម៉ែវាគ្រាន់តែជាតួលេខប៉ុណ្ណោះតែបើទុកនៅឯងវាអាចបង្កើតផ្លូវរស់មួយម៉ែជឿជាក់លើកូនរបស់ម៉ែ ម៉ែកុំនិយាយអីលុយនេះម៉ែត្រូវតែទុកម៉ែចាំមើលចុះខ្ញុំច្បាស់ជាធ្វើឲ្យបានល្អមិនឲ្យម៉ែលំបាកទៀតទេ ល្អណាស់ឯងគ្រាន់តែជាអ្នកបើកឡានម្នាក់ប៉ុណ្ណោះ សុនម៉ាន់មិនក៏គេនៅទីនេះ យីនេះមិនមែនអាវៀនទេអីឯងក៏មកទិញឡានដែរខ្លាចថាសំបីតែកង់ឡានក៏ឯងទិញមិនបានផង ម៉ាន់គេមកទិញឡានឯណាគេគ្រាន់តែមកមើលឲ្យអស់ចិត្តទេប៉ះទ្វារឡានក៏ចាត់ទុកថាបានបាក់ដែរសុនម៉ាន់ឯងមានលុយទិញវាមូតែសំបីតែចំណែករបស់ខ្ញុំក៏មិនឲ្យលុយនេះឯងយកទៅស្អាតស្អំទេ លុយនេះខ្ញុំរកបានដោយសមត្ថភាពខ្លួនឯងពាក់ព័ន្ធអីនឹងឯងចុះឯងវិញបន្តិចទៀតចង់ឲ្យខ្ញុំជូនទៅទេកុំឲ្យឯងដើរត្រឡប់ទៅវិញ ឡានឯងខ្វក់ពេកខ្ញុំជិះមិនសាំទេ ឯងធ្វើអីខ្ញុំចង់មើលណាស់ឯងចង់ធ្វើស្អី បងប្រុសមនុស្សបែបនេះអ្នកក៏ទទួលដែរគេមកធ្វើអីហ្នឹងម្នាក់នេះចង់កក់ឡាន G-Avenger 7 model ខ្ពស់បំផុត G-Avenger 7 G-Avenger 7 ចុះវៀនឯងបើកឡានឡើងភ្នំរហូតដល់ខ្វះអុកស៊ីសែនក្នុងខួរក្បាលមែនទេឡាននេះមនុស្សក៏ដូចឯងអាចគិតដល់ដែរ លុះឡាននេះតម្លៃដើម 580000 សរុបទៅប្រហែល 60000 ទោះបីបងរំលោះក៏ត្រូវបងមុន 1800000 ដែរ ចុះវៀនឯងរាវពេញខ្លួនក៏មានតែ 100,000 ហ្នឹងយកជីវិតទៅទិញមែន ចុះវៀនពិតជាឯងមែនលើកនោះព្រើធ្លាក់បិទភ្នំមានតែឯងទេដែលប្រថុយជីវិតដឹកអីវ៉ាន់ទៅដល់បើគ្មានឯងទេគ្រឿងអេឡិចត្រូនិករាប់លានរបស់យើងច្បាស់ជាខូចនៅលើភ្នំអស់ហើយខ្ញុំតែងតែចង់រកឱកាសអរគុណឯងចង់ទិញឡានល្មមតែម្ដងការងារនៅកន្លែងសុនម៉ាន់ត្រូវរំខានឯងហើយលីខ្ញុំនឹងសុនម៉ាន់បែកបាក់គ្នាហើយការងារនេះបែកបាក់ហើយអូខេថៅកែសុនចាំបន្តិចទៀតយើងនិយាយគ្នា បងស្រីលូឡានបងមុខស្ប្រាំរបស់អ្នករៀបចំរួចរាល់ហើយ ឯងក៏ចេញទៅម្ខាងដែរទៅបែកគ្នាមែនធ្វើការមួយឆ្នាំប្រឹងប្រែងរកចំណេញបាន2លានគេឲ្យខ្ញុំ 100,000 ថែមទាំងឲ្យខ្ញុំដឹងគុណទៀតបែកគ្នាក៏ល្អសុនម៉ាន់នោះពិតជាអាក្រក់មែនគ្រាន់តែការងារដែលខ្ញុំឲ្យគេដាំឡើយគឺដោយសារតែឯងទេអញ្ចឹងលោកត្រូវទៅនិយាយជាមួយគេផ្ទាល់ហើយចាប់ពីពេលនេះទៅខ្ញុំចៅវៀនគ្មានទំនាក់ទំនងអ្វីជាមួយគេទេហឹមខ្ញុំមកទិញឡានអំបញ្ញមិញនៅទីនោះឬថាឯងចង់ទិញឡានខ្វះច្រើនទេនៅខ្វះ 50000 ម៉ែខ្ញុំរងចាំធ្វើការវះកាត់តែឡាននេះជាឱកាសតែមួយគត់របស់ខ្ញុំហើយចៅវៀនខ្ញុំក៏សរសើរឯងណាស់ជំនាញបើកឡានរបស់ឯងមានតម្លៃណាស់ធ្លាប់គិតចង់មកធ្វើការឲ្យខ្ញុំទេឲ្យតែឯងព្រមមកលុយបងមុននេះខ្ញុំចេញឲ្យទាំងអស់អរគុណលោកលីដែលកោតសរសើរតែខ្ញុំនៅតែចង់ 5000 កម្លាំងសេល្អត្រង់តែម្ដងអញ្ចឹងខ្ញុំទៅតែទទួលបានការបញ្ជាទិញមិនទាន់មួយទឹកឈើក៏ទៅលុះញាប់លើគឺគ្រោះថ្នាក់ណាស់ថ្លៃដឹកជញ្ជូនសរុបគឺ 80,000 ខ្ញុំនឹងផ្ទេរប្រាក់កក់ 50,000 ទៅឲ្យអ្នកជាមុនសិនបូកនឹងអ្វីដែលអ្នកមាននៅក្នុងដៃទិញឡាននេះទៅ អរទទួលបាន 50,000 យន់ ក្រៅពីនេះអ្នកនៅតែត្រូវការលុយដើម្បីបង្វិលក្នុងជីវិតរបស់អ្នក អរទទួលបាន 3,000 យន់
លុយនេះមិនមែនឲ្យទេតែជាការទទួលស្គាល់របស់ខ្ញុំចំពោះអ្នក5ថ្ងៃក្រោយមកខ្ញុំចង់ឃើញទំនិញរបស់ខ្ញុំលេចឡើងនៅលក់ហញទាន់ពេលល្អឡានល្អម៉ាស៊ីន KJ6 Gen 3 National White 13លីត្រកម្លាំង560សេសកម្លាំងបង្វិលជុំអាត់បមីអាចឡើងដល់ 2500 និងប្រព័ន្ធទូទឹកកកអេក្ររីកដ៏រឹងមាំសូម្បីតែនៅសេតុនភាពខ្ពស់50ដឺក្រេគម្លាតនៃការគ្រប់គ្រងសេតុនភាពខ្សែសង្វាក់ត្រជាក់នឹងមិនលើសពី1ដឺក្រេទេឆៅយួនឡានល្អបែបនេះទើបស័ក្តិសមនឹងបច្ចេកវិទ្យារបស់អ្នកមិននឹកស្មានថាលោកលេក៏យល់ដឹងពីឡានដឹកទំនិញធុនធ្ងន់ដែរតើមនុស្សប្រុសណាអាចទប់ទល់នឹងរបស់ធំបែបនេះបានខ្ញុំមើលមនុស្សមិនដែលខុសទេគ្មានអ្នកសំមែនគ្រាន់តែជាមនុស្សគ្មានបានការមានការបញ្ជាទិញបន្ទាន់មួយនៅយួនយ៉ាងផុសពេញ500អ្វីដែលត្រូវដឹកជញ្ជូនគឺឧបករណ៍វិទ្យាសាស្ត្រទំនើបមួយចំនួនដែលត្រូវឆ្លងកាត់តំបន់គ្មានមនុស្សរស់នៅនៃក្នុងព្រិលមិនត្រឹមតែត្រូវលឿនប៉ុណ្ណោះទេថែមទាំងត្រូវមានស្ថិរភាពដោយមិនមានកំហុសបន្តិចសោះខ្ញុំចង់ប្រគល់វាឲ្យអ្នកគិតមើលទៅខ្ញុំទទួលការងារនេះហើយលោកឡៃម្ដាយរបស់ខ្ញុំនៅតែត្រូវការថ្លៃវះកាត់គ្មានអ្វីត្រូវស្ទាក់ស្ទើរទេលឿនល្អតោះនាំខ្ញុំទៅទទួលអារម្មណ៍ពីឡានដ៏រឹងមាំនេះអូយសម្លាញ់មែនរបស់ខ្ញុំអូនមិនអីទេភ័យឬអត់អញចង់ងាប់មែនទេមិនឃើញឡានដងទៅតែទិញទេបើបុកខូចលក់មួយគ្រួសារអញក៏សងមិនគ្រាន់ដែរអាមួយណាជាអ្នកបើកឡានចុះមកភ្លាមថ្ងៃនេះបើមិនដោះស្រាយឲ្យច្បាស់ទេរឿងនេះមិនចប់ទេអាចឆ្កែចុះមកភ្លាមកែវយួនអញពិតជាហ៊ានណាស់ខ្ជិលលុយធនាគារទិញឡាននេះអញពិតជាគិតថាមានលោកលេខគាំទ្រអញអាចដើរក្រអឺតក្រទុំក្នុងរង្វង់ពុស្តភានេះបានមែនទេខ្ញុំចង់មើលណាស់ចាំមើលពេលអញសងបំណុលមិនរួចមិនមានការបញ្ជាទិញតើអញនៅតែអាចរឹងមាំបែបនេះទៀតឬអត់មិនហើយឆៅយួនមែនអាណិតអញបែរជាខ្ជិលលុយទិញសម្បកដែកមកធ្វើជាអួតទៅវិញចាំមើលពេលអញខាតរហូតដល់គ្មានខោស្លៀកម្ដាយអញគ្មានលុយទិញថ្នាំលេបគុំត្រឡប់មកលុតជង្គង់អង្វរមែនឲ្យបាយអញស៊ីឲ្យសោះឯងនៅចង់វីមនុស្សទៀតឬនិយាយឲ្យស្រួលបួលបន្តិចលេះលោកបិទក៏លោកនៅទីនេះថាកាយសាន់ខ្ញុំមកទីនេះដើម្បីរំលឹកអ្នកថាការបញ្ជាទិញ400,000នោះពួកកំណត់មួយថ្ងៃគឺ50,000ការបំពេញកិច្ចសន្យាគឺសងទ្វេដង800,000ចាស់លោកកុំបារម្ភខ្ញុំនឹងតាមដានដោយផ្ទាល់មិនឲ្យយឺតយ៉ាវទេការបញ្ជាទិញនៅក្នុងដៃខ្ញុំដរាបណាខ្ញុំមិនហើបមាត់ឆៅយួនមិនអាចទទួលបានការបញ្ជាទិញសម្បីតែមួយដល់ពេលនោះគេគ្មានផ្លូវដើរក៏ត្រូវតែត្រឡប់មកអង្វរខ្ញុំឲ្យគេបើកឡានវិញដែរហើយចេញកុំបាំងផ្លូវមិនថយតើអញអាចធ្វើអីខ្ញុំបានឡានថ្មីរបស់ខ្ញុំមានធានារ៉ាប់រងពេញលេញតើអ្នកគិតថាខ្ញុំអាចធ្វើអីបានចៅយួនឯងចាំមើលឡៃថ្ងៃនេះបើគ្មានលោកទេខ្ញុំក៏មិនអាចលេបកំហឹងនេះបានដែរអរគុណខ្លាំងណាស់ហើយយួនបើអ្នកពិតជាចង់អរគុណខ្ញុំថ្ងៃក្រោយកុំហៅលោកឡៃទៀតបើគោរពខ្ញុំហើយបងឡៃទៅក្នុងโลกនេះមនុស្សឆ្លាតមានច្រើនតែមនុស្សដែលរក្សាពាក្យសន្យាដូចអ្នកមានតិចណាស់អ្នកស័ក្តិសមនឹងទទួលបានការគោរពនេះបាទបងឡៃតោះឡានក៏យកហើយកុងត្រាក៏ស៊ីញ៉េហើយឥឡូវយើងទៅមើលទំនិញនៅសួនឧស្សាហកម្មឲ្យតែអ្នករត់ជើងនេះបានល្អខ្ញុំធានាថាអ្នកនឹងឡើងកូដមិនខានចៅយួនអាអ្នកដឹកអីវ៉ាន់ស្អុយរលួយហ៊ានបំបាក់មុខខ្ញុំនៅទីសាធារណៈគេគិតថាមានឡានហើយអាចធ្វើអីក៏បានមែនទេមែនសម្លាញ់កុំខឹងនឹងអាចឆ្កែអ្នកថានោះអីឥឡូវវាមានឡានមែនតែវាក៏មានចំណុចខ្សោយដែរម្ដាយវាមិនមែនកំពុងដេកនៅមន្ទីរពេទ្យទេឥឡូវយើងទៅទីនោះខ្ញុំមិនជឿថាក្តាប់ជីវិតយាយចាស់ជឿនោះហើយឆៅយួនហ៊ានមិនត្រឡប់មកលុតជង្គង់សុំទោសអូនទេមែនទៅមន្ទីរពេទ្យខ្ញុំត្រូវតែឲ្យគេដឹងថានៅក្នុងសួនភស្តុភារនេះនរណាជាអ្នកមានអំណាចអូមីងនៅដេកទៀតឬថាចៅយួនយកលុយថ្លៃវះកាត់ទៅទិញឡានអស់ហើយមីងត្រូវតែជួយណែនាំគេជាក្មេងក្រីក្រម្នាក់ទោះបីជាខ្ចីលុយទិញឡានក៏ដោយបើគ្មានការបញ្ជាទិញពីខ្ញុំតើគេបានលុយឯណាទៅសងធនាគារមែនហើយប្រញាប់ទូរស័ព្ទទៅឆៅយួនឲ្យគេលក់ឡាន G-Feng-7 នោះភ្លាមហើយត្រឡប់មកលុតជង្គង់សុំទោសមែនរបស់ខ្ញុំបើមិនអញ្ចឹងទេការវះកាត់របស់មីងប្រហែលជាគ្មានសង្ឃឹមទេមួយជីវិតនេះសិនមែនមីងចាំបានថាការនោះប៉ាក្មួយបើករោងចក្រផ្ទះក្មួយមានទូរទស្សន៍ពណ៌ផ្ទះមីងមានតែឡានឈើតែមីងក៏ចាំបានដែរថាឆ្នាំដែលរោងចក្រផ្ទះក្មួយដួលរលំគឺប៉ាក្មួយលុតជង្គង់នៅមុខផ្ទះមីងសុំខ្ចីលុយមីងដើមទុន 5,000 យួនទើបអញមានថ្ងៃនេះអញមានអារម្មណ៍ថាអស្ចារ្យណាស់មែនទេសុទ្ធតែជញ្ជក់ឈាមរបស់ឆៅយួនគាត់ចាត់ទុកអញដូចជាបងស្រីខំប្រឹងធ្វើការឲ្យអញមួយឆ្នាំចំណេញ2លានអញឲ្យគាត់តែ 10,000 មនុស្សយើងអាចអត់ខ្មាស់គេបានតែគុំយកការងារថោកទាបមកធ្វើជាដើមទុនរបស់ឯងរបស់ចាស់គំរើអញបិទមកទៅរបស់ចាស់គំរើទុកមុខឲ្យមិនយកមុខខ្ញុំឃើញថាអញរស់នៅបានយូរពេកហើយក៏អកស្រីមន់ខ្សោយ
អ្នកទាំងអស់គ្នាមកមើលមកមានគេធ្វើបាបចាស់ជ្រាបពីការហើយអ្នកទាំងអស់គ្នាឆាប់មកមើលគូស្នេហ៍ឆ្កែញីឈ្មោលដែលធ្វើបាបចាស់ជ្រានេះមកមើលទៅស្លៀកពាក់សមរម្យណាស់តែបែរជាវាចាស់ជ្រាដែលកំពុងមានជំងឺទៅវិញហេអត់ខ្មាស់គេឆាប់ថតបង្ហោះចូលអ៊ីនធឺណិតទៅឲ្យអ្នកទាំងអស់គ្នាបានឃើញមុខមាត់ពិតរបស់មនុស្សពីរនាក់នេះតោះឆាប់ទៅជីផ្លូវបើកហើយយប់ជ្រៅហើយក្នុងផ្ទះគ្មានមនុស្សប្រុសនៅចាំត្រជាក់ណាស់មែនទេបងប៉ុន្មានអ្នកកំដរៃនិយាយលេងទេចេញមកចាយទៅខ្ញុំមើលថានរណាហ៊ានបាក់គាត់សំលេងវីតបសំផឹងទៅស្លាប់ទៅនរណាហ៊ានប៉ះខ្ញុំសាកមើលថ្ងៃនេះខ្ញុំនឹងប្រថុយជីវិតជាមួយអ្នកឯងម៉ែសិនមែននាងមិនបានធ្វើអីម៉ែទេមែនទេមើលកូនឯងភ័យទៅម៉ែឯងជានរណារបស់មិនបានការពីអ្នកនោះមិនទាន់គ្រប់គ្រាន់ឲ្យម៉ែយកកន្ត្រៃមកកាត់ផងយួនឲ្យកូនស្ដាប់ឲ្យច្បាស់មានមីងលីជួយមើលថែម៉ែមិនអីទេកូនក៏មិនបាច់ព្រោះតែម៉ែហើយរួញរាដែរទៅធ្វើការងាររបស់កូនទៅធ្វើរឿងដែលកូនចង់ធ្វើកុំឲ្យមីងលីខកបំណងដែលបានប្រគល់ជំនាញឲ្យកូនម៉ែទោះបីជាជាតិនឹងក្រោកឈរលេងរួចក៏ឆ្អឹងខ្នងនៅតែរឹងមាំដែរដាច់ខាតមិនអាចឲ្យមនុស្សដូចសិនមែនមើលងាយបានទេម៉ែបងឡាយទុកចិត្តខ្ញុំបើការងារនេះជោគជ័យថ្លៃវះកាត់របស់ម៉ែបំណុលគ្រួសារយើងទាំងអស់លែងជាបញ្ហាទៀតហើយនេះជាយន្តសន្តិភាពដែលម៉ែពឹងមីងលីវទៅសុំនៅវត្តយួនឲ្យការរត់ឡានដឹកទំនិញធ្ងន់ជាការងារប្រថុយជីវិតឥឡូវកូនធ្វើការម្នាក់ឯងម៉ែមិនសុំឲ្យកូនរកលុយបានច្រើនទេម៉ែគ្រាន់តែសុំឲ្យកូនត្រឡប់មកវិញដោយសុវត្ថិភាពម៉ែមួយជីវិតនេះកូនច្បាស់ជានឹងធ្វើឲ្យម៉ែក្រោកឈរឡើងវិញឲ្យបានសុំផ្លូវបន្តិចមែនដល់ Logistics ត្រូវការមនុស្សដឹកទំនិញទៅយួនយ៉ាន់ផូមួយជើងឲ្យ 20,000 ទូទាត់លុយសុទ្ធសិន 20,000 មួយជើងមែនឬអត់ហ្នឹងនេះជាលុយកក់ 10,000 ឲ្យតែអ្នកមានសមត្ថភាពរត់ឥឡូវយកទៅចុះចាំសិនអំបញ្ញម្នាក់និយាយថាណីណាយួនយ៉ាន់ផូមិនធ្វើទេថ្មីនេះធ្លាក់ប្រើយួនយ៉ាន់ផូនោះមនុស្សអាចបើកបរបានឬម្ខាងជាច្រាំងចោតម្ខាងជាជ្រុះជ្រៅគឺយកលុយទៅដូរយកជីវិតហើយគ្មានជីវិតចាយទេជីពួកកំសាក់ពួកឯងដែលជាអ្នកស៊ីឈ្នួលក្រីក្រមួយជីវិតនេះធ្លាប់ឃើញលុយច្រើនបែបនេះទេសិនលុយជារបស់ល្អតែឡានចាស់របស់អ្នកនោះស្បែកហ្វ្រាំងចិត្តសឹកអស់ទៅហើយកន្លែងដូចជាយួនយ៉ាន់ផូនោះផ្លូវកោងចំណោទខ្លាំងពីមុនមានតែឆៅយួនទេដែលហ៊ានបើកឡានចាស់របស់អ្នកទៅបងប្អូនយើងមិនទាន់ចង់ស្លាប់ទេលោកសនអ្នកដេញឆៅយួនចេញហើយឥឡូវចង់យកជីវិតបងប្អូនចាស់យើងទៅលុបបំណុលអ្នកចិត្តខ្មៅណាស់ឆៅយួនគ្មានវាក្រុមហ៊ុនខ្ញុំនៅតែដំណើរការខ្ញុំឲ្យ 30,000 នរណាទៅរបស់ចាស់គំរើទុកមុខឲ្យមិនយកមុខមែនទេ40,000 នរណាទៅខ្ញុំឲ្យគេ 40,000 ពួកខ្មោចនេះគឺមិនដែលឃើញលុយមែនអាឡូលោកវ៉ៃសិនបានខ្ញុំគិតតែមើលកាមេរ៉ាសុវត្ថិភាពទំនិញខ្ញុំនៅកុកក្នុងផ្លឹងនៅឡើយទេខ្ញុំមិនខ្វល់ថាអ្នកប្រើវិធីអីទេថ្ងៃនេះមុនពេលព្រះអាទិត្យលិចបើទំនិញនៅតែមិនទាន់កម្រិតខ្ញុំចាត់ទុកថាអ្នកបំពានកិច្ចសន្យាថ្លៃពិន័យ 80,000 ព្រឹកស្អែកខ្ញុំត្រូវតែឃើញនៅលើកណី80,000ធ្វើបាបមនុស្សពេកហើយអីយួនពីមុនមកខ្ញុំចិត្តមិនល្អយើងសហការគ្នាជាយូរមកហើយកម្លាំងដែលអ្នកបញ្ចេញខ្ញុំសុទ្ធតែចងចាំក្នុងចិត្តយ៉ាងម៉េចដែរអ្នកត្រឡប់មកវិញមកថ្ងៃក្រោយចែកប្រាក់ចំណេញយើងចែកគ្នា 50-50 តំណែងអនុប្រធានក្រុមហ៊ុនក៏ឲ្យអ្នកដែរយកព្រមទេចែកប្រាក់ចំណេញល្អតើប្រាក់ចំណេញសុទ្ធពីការសហការឆ្នាំមុនសរុប2លានចែកពាក់កណ្ដាលគួរតែ1លានអ្នកឲ្យខ្ញុំ 10,000 នៅជំពាក់ខ្ញុំ 90,000 ទូទាត់កន្នីនេះសិនទៅចាំខ្ញុំនិយាយរឿងសហការជាមួយអ្នកទៀតណែវាជាដើមទុនរបស់ក្រុមហ៊ុនឥឡូវនេះខ្ញុំដើមទុនតើវាគ្រប់គ្រាន់សម្រាប់ទិញឡានវែងមនុស្សឬគ្រប់គ្រាន់សម្រាប់ប្រុសក្មេងនោះចាយវានេះហើយជាថៅកែក្រុមហ៊ុនដឹកជញ្ជូនមែនតែពិតជាចិត្តខ្មៅមែន2លានតែចែកគេតែ 10,000 មើលប្រុសក្មេងនោះស្លៀកពាក់ចុះសុទ្ធតែបានមកពីការជញ្ជក់ឈាមគេយីអញនិយាយដេកដាចៅយួនចុះយ៉ាងម៉េចបើអញទទួលការងារពីថៅកែលេផ្លូវយួនយ៉ាងផូនោះឯងរត់តែម្នាក់ឯងប្រហែលជាមិនអាចធ្វើរួចទេដល់ពេលនោះឡានខូចអីវ៉ាន់បាត់ឯងគង់តែត្រឡប់មកលុបជង្គង់អង្វរខ្ញុំទេអញគួរតែមើលថែខ្លួនឯងសិនទៅ
Giao Yuan caងារធំបែបនេះក្រៅពីខ្ញុំតើមានអ្នកណាអាចស៊ីញ៉េបាននិយាយមកតើអញពឹងខ្សែអ្នកណានៅតែសម្ដែងបោកប្រាស់ខ្ញុំទៀត សិនមែនពិភពលោកនេះធំណាស់កុំគិតថាអ្នកគ្រប់គ្នាដូចជាឯង Giao Yuan កុំមកធ្វើពុតការងារបែបនេះតើអ្នកបើកឡានក្រេកក៏ដូចអញសាកសមនឹងប៉ះវិទេខ្ញុំគិតថាអញគ្រាន់តែរកប្រអប់ទេមកធ្វើពុតនៅទីនេះដើម្បីធ្វើឲ្យមែនរបស់យើងខឹងប៉ុណ្ណោះ ការងាររបស់គាត់គឺខ្ញុំជាអ្នកឲ្យហើយកាលឡើយមិនក៏លោកអញ្ជើញមកតអញ្ចឹងឆៅយួននេះពីមុនគ្រាន់តែជាអ្នកបើកឡានក្រោមបង្គាប់ខ្ញុំទេខ្ញុំខ្លាចគាត់ធ្វើឲ្យខូចអីវ៉ាន់មានតម្លៃរបស់លោក ម៉េចខ្ញុំឲ្យការងារទៅ Giao Yuan តើនៅតែត្រូវការអនុញ្ញាតពីនាងទៀតឬមួយនាងគិតថាការមើលឃើញរបស់នាងជំនាញជាងខ្ញុំទេខ្ញុំមិនហ៊ានខ្ញុំគ្រាន់តែសិនមែនការងាររបស់ខ្ញុំមានសមត្ថភាពយកក៏មានសមត្ថភាពដឹកមិនបាច់រំខាននាងទេស្ដាប់ណាពេលលើកអីវ៉ាន់បន្តិចទៀតត្រូវធ្វើឲ្យយឺធ្វើឲ្យរដឹបរដប់បន្តិចបើធ្វើឲ្យខូចអីវ៉ាន់ខ្លះរឹតតែល្អពូនេះមួយម៉ោងហើយតើអាចលឿនបន្តិចបានទេប្រញាប់អីទៅរួចហើយបើឯងចាំមិនបានលើកខ្លួនឯងទៅឯងទាំងពីរនាក់ចេញឲ្យឆ្ងាយទៅថៅកែវាយនេះខុសច្បាប់ហើយមែនទេច្បាប់ឯងទាំងពីរសាកសមនឹងនិយាយរឿងច្បាប់ជាមួយខ្ញុំទេចេញទៅ ហើយកែសិននាងមិនមែននិយាយថា Giao Yuan រកអ្នកណាមិនបានទេទើបត្រូវប្រើពួកយើងចុះលុយឯណាលុយឈ្នួលធ្វើដងដែលបានព្រមព្រៀងនាងត្រូវតែឲ្យពួកយើងការងារខ្លួនឯងគ្មានអ្នករត់មកលេងល្បិចនៅទីនេះពិតជាថោកទាបមែនសិនមែនបើនាងមិនចង់ដឹកកុំភ្លេចលុយពីនៃ80ម៉ឺន80ម៉ឺនគាត់ចង់បង្ខំខ្ញុំឲ្យស្លាប់ហើយពិតជាចុះមនុស្សឯណាមនុស្សដែលឯងរកឯណាអូនសម្លាញ់កុំប្រញាប់នេះជាមិត្តសម្លាញ់របស់បងម៉ាសែននេះគឺថៅកែសិនកុំបារម្ភគ្រាន់តែរត់ផ្លូវយួនញ៉ាំផោសោះពីមុនខ្ញុំជិះម៉ូតូកាត់ភ្នំឲ្យតែលុយដល់ឋានរកក៏ខ្ញុំអាចបើកចូលបានដែរឲ្យតែអញអាចដឹកទៅដល់តន្ទេមួយខែខ្ញុំឲ្យ30000ចូលព្រមអាឆៅនោះអាចរត់បានខ្ញុំម៉ាសែនមានភាពក្លាហានជាងវាខ្ញុំក៏អាចរត់បានដូចគ្នាថៅកែសិនថៅកែឡើយហើយនាងទៅស៊ីញ៉ែឯកសារចេញឡានចុងក្រោយអូខេទៅឥឡូវហើយGiao Yuan ចាំមើលលើកនេះឯងអាចងើបមុខរួចដោយរបៀបណាGiao Yuan ខ្ញុំចង់ឲ្យឯងដឹងថាបើគ្មានខ្ញុំឯងគ្រាន់តែជាសម្រាមម្នាក់ប៉ុណ្ណោះឯងមកធ្វើអីនៅទីនេះម៉េចកន្លែងនេះផ្ទះឯងបើកមែនខ្ញុំចង់ឈរនៅឯណាក៏បានកន្លែងនេះហុងស៊ុយល្អខ្ញុំមកស្រូបខ្យល់អាកាសនៅទីនេះមិនបានទេ Giao Yuan បើឯងមានពេលខ្វល់ពីខ្ញុំគួរតែមើលថែខ្លួនឯងទៅផ្លូវយួនញ៉ាំផោនោះប្រយ័ត្នដល់ពេលនោះធ្លាក់ទាំងមនុស្សទាំងឡានមិនសល់សំបីតែឆ្អឹងបងមែនតើពួកយើងត្រូវរងចាំនៅទីនេះយូរប៉ុណ្ណាទៀតប្រញាប់អីលុយមិនខ្វះទេចាំទៅមកដល់ហើយសួស្ដីសមិទ្ធនេះជាអត្តសញ្ញាណប័ណ្ណរបស់ខ្ញុំទីបំផុតរងចាំដល់ថ្ងៃនេះហើយ Giao Yuan ចាំមើលលើកនេះឯងរត់យ៉ាងម៉េចយីនេះមិនមែនថៅកែ Giao ដែលទើបតែទិញឡានថ្មីទេមិនក៏ទើបតែចេញពីចំណតត្រូវគេខាត់អញ្ចឹងថ្ងៃធ្លាក់ព្រើលបែបនេះបើគេរកឃើញអីម៉ែឯងនៅមន្ទីរពេទ្យប្រហែលជាចាំឯងត្រឡប់ទៅវិញមិនបានទេមានគេរាយការណ៍ថាឯងសង្ស័យដឹកជញ្ជូនទំនិញខុសច្បាប់យើងត្រូវត្រួតពិនិត្យទំនិញក្នុងឡានសូមសហការបាទមើលអីនឹងគឺមួយនឹងហើយក្នុងនឹងច្បាស់ជាមានរបស់ខុសច្បាប់ហើយប្រអប់ក្រដាសមួយនឹងតើវាជាអ្វីយកវាចេញមកGiao Yuan ចាំមើលលើកនេះឯងស្លាប់ដោយរបៀបណាមិនអាចទេខ្ញុំផ្ទាល់ដៃខ្ញុំច្បាស់ជាឃើញគេដាក់របស់ចូលទៅហើយចុះរបស់នោះGiao Yuanតើឯងលាក់របស់នោះនៅឯណា
បងមែនតើមានរឿងអីនឹងខ្ញុំអស់អារម្មណ៍ហើយបើចាំទៀតត្រូវថែមលុយឲ្យខ្ញុំហើយ Heo Yuan ta anh lẹ rồi bỏ nút này nè. បងឡៃខ្ញុំចង់ពិនិត្យមើលទូឡានម្ដងទៀតនេះជាឱកាសតែមួយគត់របស់ខ្ញុំត្រូវតែប្រកាសថាมันមានអ្វីខុសឆ្គងទេល្អខ្ញុំចូលចិត្តភាពម៉ត់ចត់របស់អ្នកនេះជាអ្វីក្នុងបញ្ជីទំនិញមិនមានរបស់នេះទេនរណាជាអ្នកដាក់ចង់បំផ្លាញទំនិញនេះមែនទេក្រៅពីសាន់មែនគ្មាននរណាយកចិត្តទុកដាក់នឹងខ្ញុំបែបនេះទេឈួតហើយហ៊ានធ្វើបែបនេះមិនខ្លាចគេចាប់បានទេមនុស្សនេះមុខក្រាស់ណាស់ទុកខាំមិនលេងក៏គ្មានផ្លូវដែរបងឡៃរំខានបងទៅឆែកកាមេរ៉ាសុវត្ថិភាពបន្តិចខ្ញុំនឹងយកប្រអប់នេះទៅបើគេចង់សម្ដែងខ្ញុំនឹងរៀបចំឆាកឲ្យគេហើយយួននឹងនរណាពេលនេះនៅតែគិតចង់ទុកស្តាងវីបវិញថ្ងៃក្រោយទំនិញក្រុមហ៊ុនយើងឲ្យតែចៅយួននៅរត់ខ្ញុំមិនរកក្រុមហ៊ុនផ្សេងទេ Rồi thiên sân rung trăm nơi pi nu yu hai mền tề. Anh đứng tăng pi đồng bông anh bọc nhom. នេះហៅថាបោកសិនបែនខំប្រឹងរត់ឡានទៅថ្ងៃក្រោយកុំលេងល្បិចអត់ប្រយោជន៍បែបនេះទៀត Yuan đo nà hái. Con bác lươn pệt mạ nơi mình ti pệt mình ấy tê miên kê mơ thải hái con bác bò tơประหยัดrồi tế. បាត់ម៉ាក់សម្រាប់ឲ្យបានលឿនទៅ Khăn slap hai anh mình ban hộp bài tê ấy. Chào Yuan rột bắt sờ mòi hai và tơ đách khát mình ai ở kê tờ đo mình dừng tê. បងមិនអញគិតបន្តិចបានទេឡានទាំងចាស់នេះមានស្ថានភាពយ៉ាងម៉េចអញមិនដឹងទេម៉ាស៊ីនចង់ហុចផ្សែងទៅហើយម្យ៉ាងទៀតផ្លូវភ្នំនេះចោតដូចទ្វារនរកអញ្ចឹងខ្ញុំមកទីនេះដើម្បីរកលុយមិនមែនមកដូរជីវិតទេ ខ្ញុំមិនក៏ទេបើអញវាគេមិនបានចឹងនេះបីមិនអញគុំសង្ឃឹមថានឹងបានមួយកាក់ឲ្យសោះខ្ញុំថែមទាំងកាត់ប្រាក់ខែអញទៀត ចង្រៃអញពិតជាសាហាវមែន ចង្រៃពេលសំខាន់បែរជាខូចទៅវិញ បងមែនគិតយ៉ាងម៉េចទៅ គិតយ៉ាងម៉េចខ្ញុំធ្វើមិនដឹងថាគិតយ៉ាងម៉េចឡានទាំងនេះពីមុនសិតតែយកយួនជាអ្នកជួសជុល ខូចដល់ថ្នាក់នេះហើយនៅជួសជុលទៀតហើយជាងមកទៅ ឆាប់ជួសជុលទៅខ្ញុំរវល់ដេញតាមគេទៀត ម៉ាស៊ីនខូចហើយទាំងអាក៏បាត់ដែរបើចង់ជួសជុលក៏បានម៉ាស៊ីននេះត្រូវជួសជុលធំបូករួមទាំងការថែទាំប្រអប់លេខយ៉ាងហោចណាស់ក៏ 50000 ដែរ 50000 មិនក៏ឯងមិនទៅប្លង់ទៅ 50000 យន់ឡានឯងនេះចាស់ពេកហើយជួសជុលត្រូវអស់ 20000 20000 មិនក៏ឯងមិនទៅប្លង់ទៅ បានហើយលោកគ្រូទុកកន្លែងឲ្យពួកយើងមកពួកយើងជួសជុលខ្លួនឯង បងមែនឡានជួសជុលរួចហើយ ពូកែមែនជួនសេតែឡានមួយទឹកបើកលើផ្លូវនៅតែគ្រោះថ្នាក់ណាស់លើកក្រោយខូចមិនមែនជារឿងជួសជុលទេសុវត្ថិភាពជាចម្បងអូយដុល្លារមិនខ្ជះខ្ជាយលុយទេអីជួសជុលបន្តិចក៏អាចរត់បានដែរកុំបារម្ភមិនមានរឿងអីទេ គិតរួចហើយឬនៅតើជួសជុលឬអត់ ពួកឯងជួសជុលនេះគឺរកលុយខ្មើខ្វក់គ្រឿងបន្លាស់មួយខូចត្រូវដូរទាំងឡានពិតជាចាត់ទុកខ្ញុំជាមនុស្សងងមែន សុទ្ធតែមានតម្លៃច្បាស់លាស់បើមិនជួសជុលក៏ហិចទៅឲ្យថ្លៃពីនិត500មកប្រញាប់ចេញទៅ បើឆៅយួននៅទីនេះក៏ល្អដែរមិនបាច់ចំណាយលុយឥតប្រយោជន៍នេះទេ គ្រូមើលថាតើអាចយកបន្តិចបានទេអញជួសជុលម៉ាស៊ីនឲ្យហើយសិនឲ្យតែអាចបើកបានគឺបានហើយ ហើយថៅកែស្រីនេះនិយាយគួរឲ្យចាប់អារម្មណ៍មែនជួសជុលតែម៉ាស៊ីនឡានទាំងចាស់ឯងនេះរត់មិនបាន10គីឡូម៉ែត្រផងក៏ត្រូវផ្ទុះដែរដល់ពេលនោះឯងខូចឡាននៅលើផ្លូវភ្នំមានរឿងតើត្រូវបន្ទុកខ្ញុំថាជួសជុលមិនល្អទៀតមែនទេ បានហើយការងារនេះខ្ញុំទទួលមិនបានទេអញត្រូវតែចំណាយ 50000 ជួសជុលទាំងអស់ឬក៏គុំនៅទីនេះរារាំងខ្ញុំរកស៊ី ឡានខូចហើយគុំនិយាយអីរបស់កញ្ចាស់នោះសាន់មែននៅតែបង្ខំឲ្យខ្ញុំវ៉ាឡានឯងទៀតខ្ញុំ 30000 មិនទាន់ឃើញស្រមោលផងឡានខូចបាត់ទៅហើយម៉ែសែនឯងគិតថាឯងអាចយកបាន 30000 នោះទេខ្ញុំចូលហ៊ុនរត់ជាមួយគេយូរណាស់មកហើយឆ្នាំមុនចំណេញសុទ្ធសរុប 2 លានតែឯងដឹងថាគេឲ្យខ្ញុំប៉ុន្មានទេប៉ុន្មានយ៉ាងហោចណាស់ក៏ត្រូវឲ្យរាប់សែនដែរ 101,900,000 ដែលនៅសល់ចូលហោប៉ៅគេទាំងអស់ 2 លានឲ្យឯងតែ 100,000 ចង្រៃមីនេះពីពលជាងខ្មោចទៅទៀតគាត់សំបីតែបោកប្រាស់ម្ចាស់ដូចជាឯងចុះទម្រាំតែខ្ញុំដែលជាអ្នកស៊ីឈ្នួលបណ្ដោះអាសន្នគាត់នឹងឲ្យលុយខ្ញុំនោះជារឿងចម្លែកហើយមិនឆ្ងល់ទេដែលគាត់ចេះតែអ៊ូតមរឿងថ្លៃជួសជុលឡានអំបញ្ញមិញតាមពិតចង់បានរបស់ទេសោះសិនមែនឈប់ជួសជុលទៅខ្ញុំមិនធ្វើទៀតទេ បងស្រីមែននិយាយតាមត្រង់ទៅចុះកាលពីមុនបងធានាថានឹងឲ្យខ្ញុំ 30000 ក្នុងមួយខែទឹកខ្ញុំម៉ែសែនសុខចិត្តបដូរជីវិតធ្វើការឲ្យបង តែអំបញ្ញមិញខ្ញុំមួយឆៅយួននិយាយថាពីមុនគាត់រកស៊ីជាមួយបងចំណេញបាន 2 លានបងចែកឲ្យគេតែ 100,000 ទេ ម៉ែសែនកុំស្ដាប់គេនិយាយផ្ដេសផ្ដាសគេខឹងដែលខ្ញុំដេញគេចេញទៅចង់ញុះញង់យើងខ្ញុំស្គាល់ឆែនសេហៅយូរហើយតើខ្ញុំធ្លាប់ធ្វើបាបបងប្អូនឯណាគេគ្មានសមត្ថភាពឯងជាមនុស្សមានទេពកោសល្យតើអាចដូចគ្នាទេ ក
គុំនិយាយច្រើនបើបងគ្មានលាក់បាំងអ្វីទេបង្ហាញភាពស្មោះត្រង់បន្តិចមក នេះ10000ចាត់ទុកជាលុយកក់លុយដែលនៅសល់ពេលទៅដល់កន្លែងខ្ញុំនឹងវេឯងភ្លាម គ្រូខ្ញុំសុំអង្វរជួយសម្រួលបន្តិចទៅគ្រាន់តែជួសជុលវាឲ្យតែអាចរត់បានទៅគឺបានហើយអគ្គនាយកសិននេះមិនមែនជារឿងលុយទេម៉ាស៊ីនឡាននេះខូចហើយទោះជាអាចបញ្ឆេះបានក៏មិនអាចធន់នឹងការបើកបរបានដែរ ខ្ញុំមិនបើកទៅឆ្ងាយទេគ្រាន់តែបើកម្ដងនេះទេខ្ញុំក៏ជិះក្នុងឡាននេះដែរខ្ញុំមិនល្ងងទេខ្ញុំសន្យាថាមិនបន្ថែមល្បឿនទេយល់ព្រមទេឲ្យតែអាចដឹកទំនិញនេះចូលភ្នំបានយ៉ាងម៉េចក៏បានដែរ យល់ព្រមខ្ញុំនឹងផ្សារកន្លែង2 3ឲ្យប៉ុន្តែខ្ញុំសូមនិយាយឲ្យច្បាស់ជាមុនសិនឡាននេះឥឡូវអាចបើកបានតែល្បឿនយឺតទេដាច់ខាតមិនអាចបើកលឿនបានទេបើអ្នកចង់ស្លាប់ហើយនៅតែបន្តបើកលឿនដល់ពេលនោះកុំបន្ទោសខ្ញុំដែលមិនបានរំលឹកអ្នក យល់ហើយខ្ញុំនឹងបើកតែផ្លូវរាបស្មើទេច្បាស់ជាមិនមានរឿងអ្វីទេឆៅយួនចង្រៃការពារតឹងរឹងម្លេះចង់ធ្វើបាបខ្ញុំមែនទេខ្ញុំទុកឲ្យឯងរត់ខ្ញុំចង់ដឹងថាបើបែកកង់ហើយឯងនៅតែអាចអួតដាក់ខ្ញុំបានទៀតទេ សិនមែនកណ្ដាលអាធ្រាត្រមិនដេកមកហាត់គុណក្រោមឡានខ្ញុំធ្វើអីខ្ញុំស្មានតែជានរណាតាមពិតជាអគ្គនាយកសិនរបស់ក្រុមហ៊ុនដឹកជញ្ជូនមែនអត់សោះមិនដែរថៅកែធំប្រូអាជីពធ្វើជាចោលហើយមែនទេអ្នកទាំងអស់គ្នាមើលចុះឡានខ្លួនឯងខូចរត់មិនរួចក៏ចង់ចាក់កង់ឡានគេមនុស្សបែបនេះស័ក្តិសមនឹងនៅក្នុងរង្វង់ភស្តុភាររបស់យើងដែរទេពិតជាធ្វើឲ្យអ្នករត់ឡានដូចពួកយើងខ្មាស់គេណាស់ខ្ញុំឃើញកង់នេះរៀងធូរខ្ញុំចង់ជួយឆៅយួនពួកឯងចង់ចេះដឹងមែនទេជួយខ្ញុំសិនបែនឡានខ្ញុំមានកាមេរ៉ាថតបាន4ទិសមានទាំងមុខងារមើលពេលយប់ទៀតបើអ្នកចង់ទៅនិយាយពីការជួយរបស់អ្នកនៅក្នុងគុកខ្ញុំនឹងប្តឹងប៉ូលីសឥឡូវនេះបងស្រីមែនបងទៅណាមិនបានជាខ្ញុំឬគេស្រែកចាប់ចោលនៅខាងក្រៅអញ្ចឹងឯងមិនអីទេមែនទេមិនអីទេជួបមនុស្សពីថៅកែធំហាមាត់ឡើងកុហកតែម្ដងនៅមិនទាន់អស់ចិត្តទៀតឡានកញ្ចាស់បែបនេះហ៊ានតាមពីក្រោយទៀតពិតជាមិនចង់រូមែនចង់ដែរទៅម៉ែសិនឯងពិតជាគ្មានបានការមែនពេលឯងយកលុយ10000នោះមិនមែនឯងអួតខ្លាំងទេអីខ្វះគេទៅគៀបគេឲ្យស្លាប់ទៅឯងឈួតហើយមើលឡាននេះទៅម៉ាស៊ីនចិត្តទូហើយនាងឲ្យខ្ញុំបើកលឿនឬឲ្យខ្ញុំទៅស្លាប់ខ្ញុំមិនខ្វល់ទេខ្ញុំត្រូវសងជំនួយចិត្ត800,000បើខ្ញុំពិបាកឆៅយួនក៏គុំសង្ឃឹមថានឹងដឹកទំនិញបានរួនដែរបន្ថែមល្បឿនទៅពុកគេទៅមិនបើកទេខ្ញុំមកទីនេះដើម្បីរកលុយមិនមែនមកស្លាប់ជាមួយនាងទេសិនមែនខ្ញុំប្រាប់នាងឲ្យដឹងការងារនេះខ្ញុំមិនធ្វើទៀតទេឥឡូវនេះនាងចុះពីឡានខ្ញុំភ្លាមទៅបិទមាត់ឲ្យបន្ថយល្បឿនទៅខ្ញុំប្រាប់ឲ្យឯងបន្ថយល្បឿនកំពុងធ្វើអីលេងដៃឡានជិះក្រឡាប់ហើយលេងដៃហ្វ្រាំងស៊ីហើយសិនមែនមីស្រីចង្រៃនាងសម្លាប់ខ្ញុំហើយអ្នកទាំងអស់គ្នាជួយធ្វើសាក់សីឲ្យខ្ញុំផងគឺមីស្រីឈួតនេះសិនមែនដើម្បីកុំឲ្យឆៅយួនដឹកទំនិញបានអំបញ្ញនឹងនាងដណ្ដើមចង្កូតឡានខ្ញុំនៅចំណោទជួននាងឡាននេះគឺនាងបង្ខំឲ្យខ្ញុំបើកខ្ញុំស្ទើរតែបាត់បង់ជីវិតទៅហើយម៉ែសែនឯងឈួតហើយឆាប់បិទវាទៅសិនមែនទំនិញតម្លៃ5លានខូចអស់ហើយតាមកិច្ចសន្យាសងជំនួយចិត្ត800,000បូករួមទាំងសំណងថ្លៃទំនិញ5លានទៀតមិនអាចខ្វះ1សេនទេសិនមែននាងគួរតែត្រៀមខ្លួនទុកជាមុនទៅគឺទេនាងសងលុយរាប់លាននោះជាកម្មរបស់នាងប៉ុន្តែប្រាក់ខែ30,000របស់ខ្ញុំបើនាងឲ្យខ្វះ1សេនខ្ញុំម៉ាសែននឹងបដូរជីវិតជាមួយគ្រួសារនាងទាំងមូលពីមុននាងមានលុយខ្ញុំហើយនាងថាបងស្រីមែនឥឡូវនាងធ្លាក់ខ្លួនដល់ថ្នាក់នេះខ្ញុំទេកំភ្លៀងនាងពី3ដៃក៏បានដែរគឺទេឲ្យលុយមកហេតុអីក៏ខ្លាចជាបែបនេះបងស្រីមែនចាំធំឡើងខ្ញុំនឹងការពារបងខ្ញុំចង់ដឹងថានរណាហ៊ានខ្ញុំពិតជាខុសហើយរែងពិតជាពូកែណាស់ក្នុងអាកាសធាតុព្រៅធ្លាក់បែបនេះនៅតែអាចដឹកជញ្ជូនឧបករណ៍បានទាន់ពេលវេលានេះជាប្រាក់រង្វាន់ដែលអ្នកគួរទទួលបានទៅថ្ងៃមុខខ្ញុំនឹងជឿជាក់លើអ្នកតែម្នាក់គត់ហើយយួនលោកយ៉េងបានសរសើរអ្នកមិនដាច់ពីមាត់ឡើយប៉ុន្តែការងារបន្ទាប់ត្រូវទៅយួនញ៉ាំផោផ្លូវនោះគ្រោះថ្នាក់ណាស់ត្រូវតែប្រុងប្រយ័ត្ន
កូនសម្លាញ់តើការងារយ៉ាងម៉េចហើយបាក់បារម្ភពីកូនណាស់ ម៉ាក់កូនដឹកទំនិញដល់ហើយក៏ទទួលបានប្រាក់រង្វាន់ដែរចាំកូនត្រឡប់ទៅវិញយើងនឹងធ្វើការវះកាត់ឲ្យម៉ាក់ នៅទីនោះត្រូវស្លៀកពាក់ឲ្យកក់ក្ដៅកុំធ្វើការខ្លាំងពេកម៉ាក់ចាំកូនត្រឡប់មកវិញ និយាយថាឆៅយួនទើបតែទិញឡានថ្មីហើយថែមទាំងទទួលបានការងារធំទៀតពិតជាពូកែណាស់ ចៅយួនហេតុអ្វីបានជាឯងមិនស្លាប់នៅក្នុងព្រៃនោះទៅ ឈិនស៊ីហៅតាអ្នកកំពុងធ្វើអ្វីហ្នឹងប្រុសចេញទៅបើមិនចេញទេចង់នៅសងបំណុល5លានជាមួយខ្ញុំមែនទេ កាលពីមុនអ្នកមានលុយអ្នកគឺជាស្រីស្អាតតែឥឡូវអ្នកគ្រាន់តែជាស្រីនាំសំណាងអាក្រក់ប៉ុណ្ណោះកុំមកតាមខ្ញុំអី លុយរបស់ខ្ញុំឈិនស៊ីហៅអាំនោះត្រឆាន បងស្រីខ្ញុំឃើញឈិនស៊ីហៅចូលសន្តាគារជាមួយស្រីម្នាក់ទៀតគេមិនមែនជាមនុស្សល្អទេកុំនៅជាមួយគេអីចៅយួនកុំមកច្រណែនគេអីគេទៅពិភាក្សារឿងរកស៊ីតើចាំការងារនេះជោគជ័យខ្ញុំនឹងប៉ាវអ្នកញ៉ាំអាហារឆ្ងាញ់ ខ្ញុំពិតជាល្ងងណាស់ខ្ញុំគួរតែជឿសម្ដីហៅយួនតាំងពីដំបូង កូនឯងកំពុងធ្វើស្អីនៅខាងក្រៅហ្នឹងប្រញាប់ត្រឡប់មកផ្ទះវិញភ្លាមឯងនៅមានមុខមកវិញទៀតមែនទេបំណុល5.8លានទុះលក់ផ្ទះនេះក៏សងមិនគ្រាន់ដែរចុះឆៅយួនវិញកាលពីមុនគេខំជួយឯងដឹកទំនិញមិនបានដេកពួនឥឡូវឯងធ្វើបាបគេដល់ថ្នាក់ហ្នឹងម៉ាក់របស់ឆៅយួនឈឺធ្ងន់ឯងមិនត្រឹមតែមិនជួយទេថែមទាំងយកលុយព្យាបាលរបស់គេទៀតឯងចង់សម្លាប់មនុស្សមែនទេទៅមន្ទីរពេទ្យភ្លាមទោះត្រូវលុបជង្គង់សុំទោសក៏ត្រូវតែធ្វើឲ្យគ្រួសារគេបាត់ខឹងដែរបើមិនអញ្ចឹងទេកុំសង្ឃឹមថាបានចូលផ្ទះនេះឲ្យសោះ បងស្រីខ្ញុំមកសួរសុខទុក្ខបងកាលពីមុនខ្ញុំមិនដឹងអីត្រូវគេបោកប្រាស់ខ្ញុំដឹងខុសហើយសុំទោសមែនទេកាលពីមុនអ្នកថាម៉េចខ្លះថាឆៅយួនជាបន្ទុករបស់អ្នកមែនទេខ្ញុំពិតជាដឹងខុសហើយស្រីឈប់សម្ដែងទៅគ្រួសារយើងឥឡូវរស់នៅបានសុខហើយលុយដែលឆៅយួនរកបានគឺស្អាតស្អំយើងមិនត្រូវការសុំទោសរបស់អ្នកទេចេញទៅវិញទៅកុំមកធ្វើជាគួរឲ្យអាណិតប្រញាប់សងលុយមកវិញភ្លាមជាមធ្យម23,000អាយ៉នឪពុកឯងនៅឯណាឯងជាក្មេងឃើញឪពុកចុះភ្លាមអ្នកណាហ៊ានធ្វើបាបអាយ៉នខ្ញុំនឹងវាយក្បាលវាឲ្យបែកចេញទៅបងស្រីម៉ាន់នេះជាថ្មសន្តិភាពដែលខ្ញុំរើសបាននៅមាត់ទន្លេខ្ញុំបានដុសខាត់វាជាយូរមកហើយជូនបងអាយ៉នកាលពីមុនបងតែងតែការពីឯងហេតុអីក៏បងធ្វើឲ្យឯងបាត់បង់ទៅវិញអាសាត្រីឆានឯងទៅណាហើយម៉ែចាំខ្ញុំណាចប់ជើងនេះយកលុយថ្លៃដឹកជញ្ជូនទៅវិញយើងនឹងធ្វើការវះកាត់ភ្លាម
320ចង្វាក់បេះដូងលោតញាប់លឿនឡើងរៀបចំបន្ទប់សង្គ្រោះបន្ទាន់ជូនដំណឹងដល់គ្រូពេទ្យប្រចាំការ ប្រសិនបើអាយ៉ុនទេមកគុំឲ្យគេបារម្ភអីគេកំពុងបើកឡានចិត្តត្រូវតែនឹង អាឡូម៉ែ អាយ៉ុនគឺបងទេបងស្រីយីចុះម៉ែខ្ញុំ ម៉ែអញទៅតែលេខឆ្នាំរួចឥឡូវគាត់កំពុងគេងលក់សួរណាស់គ្រូពេទ្យថាថ្ងៃនេះសញ្ញាជីវិតល្អណាស់ស្មារតីក៏ល្អដែរអញធ្វើការរួមទេ ព្រោះណាស់ចូលដល់កន្លែងហើយបងស្រីយីម៉ែខ្ញុំពិតជាមិនអីទេមែនទេក្នុងចិត្តខ្ញុំក្មេងល្ងងបើកឡានមិននឹងមិនហត់ទៅសម្រាប់ឲ្យបានល្អទៅម៉ែអញកំពុងចាំអញហើយ បងលីសុំទោសផងដែលរំខានបងពេលនេះក្នុងចិត្តខ្ញុំចេះតែភ័យខ្លាចម៉ែខ្ញុំមានរឿងអីខ្ញុំនៅឆ្ងាយបងអាចជួយរកអ្នកទៅមើលគាត់នៅមន្ទីរពេទ្យខេត្តបន្តិចបានទេថាគាត់យ៉ាងម៉េចហើយ ចូលយន់ឯងគួរសមជាមួយបងធ្វើអីជើងនេះឯងដឹកបានល្អណាស់ម៉ែឯងក៏ដូចជាបងស្រីបង្កើតរបស់បងដែរកុំបារម្ភបងនឹងឲ្យគេទៅមើលមានដំណឹងអីបងនឹងប្រាប់ភ្លាម អរគុណបងលីអូមែនហើយមិនទាន់ចេញទៅទេមែនទេល្មមតែម្ដងមានមួយចាស់ម្នាក់ប្រញាប់ផ្ញើគ្រឿងបន្លាស់សេនសោមួយកេសទៅក្រុងវិញគេឲ្យថ្លៃ 50000 បងឃើញអញទៅតាមផ្លូវនឹងស្រាប់យក 50000 នឹងទៅថ្លៃវះកាត់ម៉ែឯងគឺគ្រប់គ្រាន់ហើយយកទេយកអរគុណលីខ្ញុំទៅនេះ តុលាការចេញអសានវាចុងក្រោយហើយបើមិនសងលុយក្នុងរយៈពេល 3 ថ្ងៃទេផ្ទះនឹងត្រូវដេញថ្លៃហេតុអីក៏ត្រូវបង្ខំខ្ញុំឲ្យដល់ផ្លូវតបែបនេះដើម្បីប៉ាម៉ាក់ខ្ញុំត្រូវតែខ្ចីលុយឲ្យបាន ឃើញទេសុនម៉ាន់ដែលធ្លាប់តែអំនួតកាលពីមុនដើមមានខ្យល់បក់តាមឥឡូវគ្មានជើយន់សំបីតែឆ្កែក្នុងតំបន់ក៏មិនស្មើផងនេះហើយជាកម្មពៀចិត្តខ្មៅដល់ថ្នាក់នឹងទាំងប្លន់ឡានទាំងប្លន់ការងារសាហាវមែនម្ចាស់ជើបងជើកាលពីមុនពេលក្រុមហ៊ុនដឹកជញ្ជូនមែនដារិចចម្រើនបំផុតខ្ញុំបានទុកខ្សែដឹកជញ្ជូនដែលចំណេញបំផុតឲ្យបងមុនគេឥឡូវខ្ញុំសុំតែ 30000 ទេមិនមែនទេ 10000 ដើម្បីសងការប្រាក់ខែនេះសិន សុនម៉ាន់នាងនៅមានមុខមកនិយាយរឿងកាលពីមុនទៀតកាលពីមុនគឺយល់មុខជើយន់ទេជើយន់កាលពីមុនល្អចំពោះនាងណាស់ហត់នឿយយ៉ាងណាក៏ត្រូវការពារទំនិញរបស់នាងដែរចុះនាងវិញលួចលុយចំណេញរបស់គេហើយថែមទាំងកាត់ថ្លៃថ្នាំពេទ្យម៉ែគេទៀតតាំងខ្ញុំមិនស្អីមិនមែនវង្វេងស្មារតីទេគឺនាងចិត្តអាក្រក់សុទ្ធសាធឥឡូវក្នុងតំបន់នេះអ្នកណាមិនដឹងថានាងចង់ធ្វើបាបជើយន់បង្ខំឲ្យម៉ាសាប្រើឡានខូចរហូតដល់មានគ្រោះថ្នាក់ក្រឡាប់ឡាននោះជាទំនិញរាប់លានណាអ្នកណាហ៊ានជួយនាងចេញទៅឲ្យឆ្ងាយកុំឲ្យខ្ញុំឃើញមុខនាងក្នុងតំបន់នេះទៀតខ្ញុំចិញ្ចឹមពួកឯងដែលជាសម្រាប់អស់នេះមានប្រយោជន៍អីគ្រាន់តែភ្លៀងតិចតួចបើកឡានមិនកើតបើខូចការងារនេះក្រុមហ៊ុនយើងត្រូវដាច់បាយហើយចេញទៅឲ្យអស់ចេញទៅបងស្រីម៉ាន់ជើងនេះខ្ញុំជាអ្នកដឹកចូលយានឲ្យតែការងារនេះជោគជ័យកិច្ចសហការយូរអង្វែងរបស់យើងជាមួយថៅកែលីនឹងមានសង្ឃឹមហើយប៉ុន្តែអ្នកទើបតែបើកបរអស់រយៈពេល40ម៉ោងអ្នកនឹងហត់ខ្លាំងមិនខានមិនអីទេបងស្រីខ្ញុំមិនអាចឈរមើលក្រុមហ៊ុនដែលបងទើបតែបើកត្រូវរលាបានទេការងារនេះទោះបីជាត្រូវបដូរជីវិតក៏ខ្ញុំត្រូវតែដឹកជញ្ជូនឲ្យបងដែរខ្ញុំពិតជាល្ងងណាស់ខ្ញុំពិតជាសំស្លាប់មែនម៉ែចាំកូនណាកូននឹងត្រឡប់មកវិញឆាប់នេះចាំពេលម៉ែជាសេះស្បើយកូននឹងនាំម៉ែដើរលេងជុំវិញពិភពលោកកូននឹងមិនឲ្យម៉ែពិបាកទៀតទេអូកញ្ញាសុនស្អាតយ៉ាងនេះមកធ្វើការដឹកជញ្ជូនធ្វើអីមកតាមបងមកថ្ងៃក្រោយមិនបាច់ហត់នឿយបែបនេះទៀតទេលេងដៃចេញភ្លាមសុនម៉ាន់គឺជាបងស្រីរបស់ខ្ញុំបើអ្នកណាហ៊ានធ្វើបាបគាត់ស៊ូដងសោក្នុងដៃខ្ញុំសិនថាព្រមឬអត់អ៊ំស្រីចាំពេលពួកយើងរកលុយបានច្រើនខ្ញុំនឹងទិញផ្ទះធំមួយនៅទីក្រុងឲ្យអ៊ំហើយរកគ្រូពេទ្យដែលពូកែបំផុតមកព្យាបាលអ៊ំផ្ទះខ្ញុំមិនត្រូវការទេឲ្យតែអាចព្យាបាលជំងឺម៉ែខ្ញុំឲ្យជាខ្ញុំអស់ចិត្តហើយ
កុំបារម្ភអីជំងឺរបស់អ៊ំស្រីនឹងជាមិនខានមកចូលកែវ ធ្វើបានល្អណាស់ចៅយានថ្ងៃក្រោយពួកយើងគឺជាដៃគូសហការដ៏ល្អនឹងគ្នាថ្លៃដឹកជញ្ជូនខ្ញុំនឹងដំឡើងឲ្យ30ទៀតក្រៅពីនេះគម្រោងខ្សែដឹកជញ្ជូនថ្មីខ្ញុំចង់ឲ្យអ្នកជាអ្នកដឹកនាំឲ្យអ្នកខ្ញុំទុកចិត្តបំផុតអរគុណបងលីដែលទុកចិត្តខ្ញុំចំពោះរឿងម្ដាយរបស់អ្នកលុយសំណងរបស់ស៊ុនម៉ានមិនទាន់បានមកវិញទេប៉ុន្តែលុយ55,000នេះខ្ញុំចេញឲ្យមុនដើម្បីយកទៅបង់ថ្លៃវះកាត់ឲ្យម្ដាយអ្នកសិនម៉ែកូនត្រឡប់មកវិញហើយត្រឡប់មកវិញដោយសុវត្ថិភាពហើយត្រឡប់មកវិញគឺល្អហើយម៉ែដឹងថាកូនប្រុសរបស់ម៉ែមានរាសីខ្ពស់គ្មានឧបសគ្គណាអាចមកររាំងកូនបានឡើយកូនសុំទោសដែលធ្វើឲ្យម៉ែបារម្ភម៉ែលុយគ្រប់ហើយពួកយើងនឹងធ្វើការវះកាត់ភ្លាមចប់លើកនេះពួកយើងនឹងមិនពិបាកទៀតទេល្អណាស់ចៅយានកុំបង្ខំខ្លួនឯងខ្លាំងពេកបំណងប្រាថ្នាធំបំផុតរបស់ម៉ែក្នុងជាតិនេះគឺចង់ឃើញកូនរស់នៅដោយសុខសាន្តខ្ញុំតែងតែមានអារម្មណ៍ថាខ្ញុំជំពាក់ម៉ែច្រើនពេកហើយកុំនិយាយបែបនេះអីម៉ែរបស់អ្នកបានប្រាប់ខ្ញុំកាលពី2ថ្ងៃមុនថាគាត់មិនខ្លាចស្លាប់ទេគាត់គ្រាន់តែខ្លាចថាបើគាត់ទៅបាត់អ្នកបើកឡាននៅខាងក្រៅនឹងគ្មានអ្នកបារម្ភគ្មានកន្លែងសម្រាប់ត្រឡប់មកហូបបាយគាត់មិនដែលប្រាប់ខ្ញុំទេមុនពេលចូលបន្ទប់វះកាត់គាត់បានកាន់ដៃខ្ញុំហើយប្រាប់ថាបើការវះកាត់មិនជោគជ័យឲ្យខ្ញុំជួយលួងអ្នកឲ្យយកលុយនេះទៅការប្រពន្ធនឹងរស់នៅឲ្យបានល្អម៉ែរបស់អ្នកតើអ្នកណាជាសាច់ញាតិរបស់អ្នកស្រីលីនស៊ីវឈីងគឺខ្ញុំលោកគ្រូពេទ្យតែម្ដាយខ្ញុំយ៉ាងម៉េចហើយកុំបារម្ភអីការវះកាត់ជោគជ័យណាស់ឲ្យតែសម្រាប់ព្យាបាលឲ្យបានល្អមិនយូរទេនឹងអាចចេញពីមន្ទីរពេទ្យបានហើយអរគុណលោកគ្រូពេទ្យចៅយានចៅយានខ្ញុំសូមអង្វរអ្នកជួយខ្ញុំផងខ្ញុំដឹងខុសហើយខ្ញុំពិតជាដឹងខុសហើយខ្ញុំមិនគួរលេបយកលុយចំណេញរបស់អ្នកមិនគួរមិនឲ្យលុយថ្លៃថ្នាំរបស់អ៊ំស្រីមិនគួរព្យាយាមធ្វើបាបអ្នកបន្ទាប់ពីអ្នកទិញឡានថ្មីនោះទេឥឡូវនេះខ្ញុំគ្មានសល់អ្វីទាំងអស់សូមអង្វរអ្នកដល់ផ្លូវរស់ឲ្យខ្ញុំផងឲ្យខ្ញុំមកធ្វើជាអ្នកចាត់ចែងឬអ្នកលាងឡានក៏បានដែរឥឡូវនេះទើបអ្នកដឹងខុសមែនទេកាលពីមុនខ្ញុំហើយឆ្លងការលំបាកគ្រប់បែបយ៉ាងរកលុយចំណេញបានជិត2លានប៉ុន្តែអ្នកឲ្យខ្ញុំតែ100000ហើយថែមទាំងនិយាយថាលុយគឺរកបានដោយសមត្ថភាពហេតុអ្វីបានជាអ្នកមិនគិតពីថ្ងៃនេះកាលដែលម្ដាយខ្ញុំនៅមន្ទីរពេទ្យត្រូវការលុយវះកាត់ខ្ញុំបន្ទាបខ្លួនសុំខ្ចីលុយអ្នក500000ដើម្បីសង្គ្រោះជីវិតប៉ុន្តែអ្នកបែរជាថាខ្ញុំមិនស័ក្តិសមពេលនោះហេតុអ្វីបានជាអ្នកមិននិយាយថាអ្នកខុសពេលនោះខ្ញុំត្រូវបានខ្មោចលងស៊ុនម៉ានអ្នកយំមិនមែនដោយសារអ្នកដឹងខុសពិតប្រាកដនោះទេប៉ុន្តែដោយសារអ្នកដឹងថាអ្នកចប់ហើយអូសចេញទៅកុំធ្វើបែបនេះអីចៅយានអ្នកជាមនុស្សអកតញ្ញូអ្នកភ្លេចហើយមែនទេថាអ្នកណាជាអ្នកនាំអ្នកចូលក្នុងវិស័យដឹកជញ្ជូនអ្នកណាជាអ្នកផ្ដល់ការងារដំបូងឲ្យអ្នកខ្ញុំប្រាប់អ្នកចុះបើខ្ញុំរស់មិនស្រួលអ្នកក៏កុំសង្ឃឹមថានឹងរស់បានស្រួលដែរចៅយានធ្វើបានល្អណាស់ចៅយានឡាននេះខ្ញុំជូនអ្នកផ្ទាល់កុំបដិសេធអីថ្ងៃក្រោយបើកឡានទៅមើលម្ដាយនៅមន្ទីរពេទ្យឬនាំគ្រួសារដើរលេងក៏វាមានភាពងាយស្រួលដែរអរគុណបងលីចាប់ពីពេលនេះទៅរឿងមិនសប្បាយចិត្តកាលពីមុនត្រូវបំភ្លេចវាឲ្យអស់ចាំពេលខ្សែដឹកជញ្ជូនថ្មីបើកដំណើរការជាផ្លូវការឈ្មោះចៅយានរបស់អ្នកនឹងល្បីពេញវិស័យដឹកជញ្ជូនមិនខានកូនមើលចុះនៅលើកំពូលភ្នំនោះតើមានពន្លឺពណ៌មាសមែនទេបាត់ម៉ែនោះគឺជាពន្លឺព្រះអាទិត្យចាំងលើភ្នំមាសដែលរងចាំផ្ដល់សេរីសួស្ដីដល់ម៉ែនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះម៉ែត្រូវថែសុខភាពឲ្យល្អថ្ងៃក្រោយម៉ែចង់ទៅណាកូននឹងនាំម៉ែទៅទីនោះអូយអ្នកទាំងពីរនេះពិតជាផ្អែមល្ហែមមែនធ្វើឲ្យបុរសចំណាស់ម្នាក់នេះច្រណែនហើយ